ក្នុងការរៀបចំសង្គមគេត្រូវសិក្សាសំខាន់បំផុតពីការរៀបចំប្រជាពលរដ្ឋដូច្នេះការរៀបចំប្រជាពលរដ្ឋគេតែងតែគិតទៅលើវិស័យអប់រំវិស័យសុខាភិបាលក៏ប៉ុន្តែជំហានសំខាន់មែនទែនគឺវិស័យអប់រំហើយនៅក្នុងប្រព័ន្ធអប់រំទោះបីនៅក្នុងប្រទេសណាក៏ដោយជាពិសេសនៅក្នុងប្រទេសកម្ពុជាយើងវិស័យអប់រំការអប់រំគឺត្រូវចាប់ផ្ដើមចេញពីគ្រួសារលោកឪពុកអ្នកម្ដាយបងប្អូនក្រុមគ្រួសារយើងជាពលរដ្ឋដែលទទួលបានការអប់រំពីគ្រួសារបន្តមកទៀតឈានជើងចូលដល់សាលារៀនក៏ប៉ុន្តែនៅពេលដែលទៅសាលារៀនយើងមានប្រពៃណីទំនៀមទម្លាប់ដ៏យូរលង់មួយគឺសិក្សារៀនសូត្រតាមបែបពុទ្ធសាសនាឬក៏ស្វែងយល់ពីប្រពៃណីនិងបុណ្យទានទំនៀមទម្លាប់របស់យើងដូច្នេះទទួលអប់រំពីគ្រួសារពីសាលាហើយឈានដល់មកជំហានទៀតហៅថាទទួលការអប់រំពីវិស័យសាសនាដូច្នេះហើយបានយើងតែសង្កេតឃើញនៅវត្តអារាមនីមួយៗតែងតែមានសាលារៀនមានស្រះមានព្រះវិហារហើយប្រសង់តែងតែជួយទំនុកបម្រុងដល់សិស្សនិស្សិតក្រីក្រដែលគ្មានទីសំណាក់គ្មានមធ្យោបាយមកស្នាក់នៅដើម្បីបន្តការរៀនសូត្រការទទួលការអប់រំពីវិស័យសាសនាជារឿងមួយដ៏សំខាន់ជាទីបំផុតហើយចេញពីនោះបានយើងឈានចូលដល់ក្នុងមួយទៀតដែលឲ្យឈ្មោះថាចូលទៅក្នុងសង្គមហើយប្រព័ន្ធផ្សព្វផ្សាយមានតួនាទីភារកិច្ចមួយយ៉ាងសំខាន់គឺផ្សព្វផ្សាយរឿងពិតពីសង្គមជួយអប់រំផ្សព្វផ្សាយពីការគិតជាវិជ្ជមានដែលជៀសវាងនូវការបិចអាលការលាបពណ៌ការញុះញង់បំផ្លាញបំផ្លាញសង្គមជាតិបំផ្លាញបំផ្លាញប្រជាពលរដ្ឋយើងនៅពេលដែលយើងយល់ទាំងអស់គ្នាថាវិស័យអប់រំសំខាន់រួមចំណែកពីគ្រួសារសាលាសាសនានិងប្រព័ន្ធផ្សព្វផ្សាយទាំងអស់នោះយើងពិតជាបានពលរដ្ឋជឿនលឿនថ្លៃថ្នូរហើយយើងនាំគ្នាកសាងរដ្ឋទំនើបជឿនលឿនបានយ៉ាងឆាប់រហ័សហើយរដ្ឋទំនើបជឿនលឿនថ្លៃថ្នូរប្រកបដោយនីតិរដ្ឋឈលលើគោលការណ៍នីតិរដ្ឋប្រជាធិបតេយ្យហើយនឹងតម្លាភាពអភិបាលកិច្ចល្អពេលនោះប្រជាពលរដ្ឋនឹងបានផលយ៉ាងច្រើនជាទីបំផុតដែលយើងឲ្យឈ្មោះថាការរស់នៅដោយសុខដុមរមនាសុខសុភមង្គលពិតប្រាកដ